សួស្តីអ្នកនរគ្នាវីដេអូនេះជាការសម្រាយរឿងដែលមានចំណងជើងថាគ្រូខ្មោចខ្លាំងខ្លាយប៉ះបិសាចប៉ិតដែលនៅក្នុងសាច់រឿងនេះបាននិយាយអំពីគ្រូខ្មោចម្នាក់ដែលគេធ្លាប់តែដើរបោកគេតែថ្ងៃមួយសត្វតែគេប៉ះជាមួយនឹងបិសាចប៉ិតដែលបិសាចនោះព្យាយាមចង់បានភ្នែកក្រហមរបស់ក្មេងស្រីម្នាក់ដែលជាភ្នែកនៃប្រភពនៃវិញ្ញាណដ៏ខ្លាំងក្លាដើម្បីយកទៅរំដោះខ្លួនចេញពីការឃុំឃាំងនៅក្នុងរូងភ្នំអញ្ចឹងកុំរងចាំយូរយើងចូលមកសាច់រឿងពេញរបស់យើងឥឡូវ ដើមសាច់រឿងដំបូងណាយើងឃើញថាមានបរិសុទ្ធចំណាស់ម្នាក់បានដើរចូលទៅក្នុងរូងភ្នំមួយដើម្បីស្វែងរកចៅប្រុសរបស់គាត់ហើយគាត់ក៏បានរកឃើញចៅប្រុសគាត់ហើយដែលកំពុងជាប់ចំណងគាត់ក៏បានរត់ចូលទៅដើម្បីស្រាយចំណងដល់ចៅប្រុសរបស់គាត់សត្វតែពេលហ្នឹងណាយើងឃើញថាមានបរិសុទ្ធម្នាក់ទៀតកំពុងតែសូត្រមន្តអាគមអ្វីម្យ៉ាងដាក់ចូលទៅក្នុងវត្ថុមួយនៅក្នុងដៃគាត់ហើយវត្ថុនោះស្រាប់តែចេញពន្លឺហើយពន្លឺនោះក៏បានហោះចូលទៅក្នុងក្មេងប្រុសនោះសាច់រឿងក៏កាត់មកបរិសុទ្ធពីរនាក់ដែលបរិសុទ្ធពេលអាវធំមានឈ្មោះថាដុកទ័រឈុនកំពុងតែរៀបចំធ្វើពិធីដេញខ្មោចឲ្យគ្រួសារមួយដុកទ័រឈុនណាជាមនុស្សម្នាក់ល្បីនៅក្នុងអ៊ីនធឺណិតថាជាអ្នកជំនាញដេញខ្មោចគ្នាគេមានពីរនាក់ម្នាក់ដែលពាក់វ៉ែនតាហ្នឹងណាគេជាអ្នកថតវីដេអូនៅក្នុងពិធីដើម្បីផុសចូលទៅក្នុងអ៊ីនធឺណិតការពិតដល់ដុកទ័រឈុនណាគេជាជនបោកប្រាស់ព្រោះថាសកម្មភាពនិងហេតុការណ៍នៅក្នុងពិធីគឺសុទ្ធតែពួកគេជាអ្នករៀបចំបន្ទាប់ពីពិធីនៅផ្ទះរបស់គ្រួសារនោះចប់គេក៏ត្រឡប់មកផ្ទះវិញហើយក៏មានក្មេងស្រីម្នាក់បានមកអញ្ជើញគេទៅជួយបណ្ដេញខ្មោចនៅផ្ទះគេដុកទ័រឈុនណាដំបូងគេអត់ព្រមទេតែដល់ឃើញក្មេងស្រីនោះឲ្យថ្លៃដល់ទៅ100000ដុល្លារទើបគេព្រមទៅថ្ងៃបន្ទាប់ដុកទ័រឈុននិងគ្នាគេម្នាក់ទៀតបានជិះឡានទៅផ្ទះរបស់ក្មេងស្រីម្នាក់នោះដោយក្មេងស្រីម្នាក់នោះជាអ្នកបើកឡាននាំមុខដើម្បីនាំផ្លូវអ្នកទាំងពីរនៅតាមផ្លូវសុកសុកស្រាប់តែឡានរបស់ក្មេងស្រីនោះគេចេញពីអ្វីម្យ៉ាងហើយដុកទ័រឈុនក៏ឆ្ងល់រួចក៏ងាកទៅមើលតាមក្រោយព្រោះថាឆ្ងល់ហេតុអ្វីបានជាក្មេងស្រីម្នាក់នោះដូចជាព្យាយាមគេចពីអ្វីមួយនៅតាមផ្លូវជិតទៅដល់ផ្ទះរបស់ក្មេងស្រីនោះហើយដុកទ័រឈុនក៏ឆ្ងល់ទៀតថាដូចជាមានអាប់ច្រើនម្លេះសំខាន់អ្នកភូមិនៅទីនោះដូចជាចម្លែកចម្លែកបានបន្តិចពួកគេក៏បានទៅដល់ផ្ទះរបស់ក្មេងស្រីនោះហើយក្មេងស្រីនោះបានចូលពីឡានដើម្បីទៅបើកទ្វាររបងតែយើងក៏ឃើញបរិសុទ្ធថតម្នាក់គេនោះគឺជាមេភូមិនៅទីនោះមើលទៅគេក៏ចម្លែកដែរមេភូមិនោះក៏បានឃើញឡានរបស់ដុកទ័រឈុនហើយក៏បានសួរទៅក្មេងស្រីនោះថាពួកគេនឹងគឺជាណាគេក្មេងស្រីនោះក៏បានប្រាប់ថាពួកគេគ្រាន់តែជាអ្នកមកជួយលឹកអីវ៉ាន់ទេនិយាយចប់អ្នកទាំងអស់គ្នាបានដើរចូលទៅក្នុងផ្ទះរបស់ក្មេងស្រីនោះដុកទ័រឈុនណាក៏បានដើរទៅមើលជុំវិញនៅក្នុងផ្ទះនោះគេក៏បានដើរមកដល់មុខបន្ទប់មួយរួចក៏យកដៃបើកទ្វារឃើញមានទូមួយហើយគេក៏ឲ្យក្មេងស្រីនោះបើកទូនឹងក្មេងស្រីនោះក៏ធ្វើដូចជាអេះអន់រួចក៏ដើរយឺតយឺតដើម្បីទៅបើកទ្វារនោះនាងក៏ចាក់សោរួចក៏បើកទ្វារឃើញថាមានក្មេងស្រីម្នាក់ទៀតនៅក្នុងទូនាងជាប្អូនស្រីរបស់ក្មេងស្រីម្នាក់នោះប្អូនស្រីរបស់ស្រីម្នាក់នោះនាងបានអង្គុយនៅលើកៅអីដែលមានជាប់ចំណងប្អូនស្រីរបស់ក្មេងស្រីនោះក៏បានយំរួចសួរថាហេតុអ្វីបងចងខ្ញុំអញ្ចឹងហើយដុកទ័រឈុនណាគេក៏បានឈរសម្លឹងទៅមើលក្មេងស្រីនោះគ្នារបស់ដុកទ័រឈុនឈ្មោះថាអេបេក៏បានប្រាប់ទៅដុកទ័រឈុនថាអត់ស្រួលទេទៅវិញទៅអីអ្នកទាំងពីរបានចេញពីផ្ទះនោះវិញគឺមកឡានរបស់ពួកគេដើម្បីយកឧបករណ៍អេបេបានលួចទៅមើលក្មេងស្រីនោះពីខាងក្រៅហើយក៏ឃើញក្មេងស្រីនោះក៏បានមើលមកពួកគេវិញដែរពីខាងក្នុងផ្ទះអេបេភ័យពេកបានរត់មកប្រាប់ឲ្យដុកទ័រឈុនហ្នឹងមិនស្រួលទេទៅផ្ទះទៅអីតែដុកទ័រឈុនណានិយាយបែបលេងសើចថាលុយនៅនឹងមុខឯងចង់ទៅណាហើយក៏ងាកមកនិយាយជាមួយនឹងអេបេប្រាប់ទៅអេបេថានាងមករកយើងព្រោះតែឯងហ្នឹងកាត់វីដេអូផុសទៅក្នុងអ៊ីនធឺណិតទៅវាអែមពេកនិយាយចប់សាច់រឿងកាត់មកក្នុងផ្ទះក្មេងស្រីនោះវិញក្មេងស្រីនោះអង្គុយកាន់ឧបករណ៍ឆក់នៅក្នុងដៃអេបេចាប់ដើមរៀបចំឧបករណ៍ទៀតហើយជាឧបករណ៍ដើម្បីបោកគេនឹងឯងហើយក៏ប្រាប់ទៅក្មេងស្រីនោះថាកុំចេញពីខ្សែសីមាឲ្យសោះភ្លាមនឹងក្មេងស្រីក៏បានសួរទៅអេបេថាដុកទ័រឈុនអាចមើលឃើញខ្មោចដូចនាងដែរមែនតែអេបេមិនដឹងឆ្លើយបែបណាស្របពេលហ្នឹងដុកទ័រឈុនក៏ដើរមកហើយប្រាប់ទៅក្មេងស្រីនោះថាពួកយើងសុទ្ធតែមានវិជ្ជាជីវៈក្មេងស្រីនោះក៏និយាយថានាងមើលឃើញខ្មោចតាំងពីក្មេងមកម្លេះហើយប្រាប់ថាភូមិនាងទៅតែចុះអាប់ពេលថ្មីថ្មីនេះទេរាល់ពេលនាងមើលឃើញខ្មោចនាងតែងតែដើរកិច្ចចេញតែម្ដងនេះនាងកិច្ចអត់រួចទេព្រោះខ្មោចនឹងបានចូលទៅក្នុងខ្លួនប្អូនស្រីរបស់នាងដុកទ័រឈុនក៏និយាយថាហ្នឹងហើយយើងមិនងាយរកមនុស្សដែលមើលឃើញខ្មោចដូចគ្នាអញ្ចឹងទេដុកទ័រឈុននិយាយចំក៏ដើរទៅរកយូមីនដែលជាប្អូនស្រីហើយបងស្រីគេនោះឈ្មោះថាយូយ៉ុងអញ្ចឹងហើយយូមីនក៏សួរទៅដុកទ័រឈុនថាពូជាគ្រូចាប់ខ្មោចមែនដុកទ័រឈុនក៏បានប្រាប់ទៅយូមីនថាគេគឺជាវិជ្ជបណ្ឌិតផ្នែកចិត្តសាស្ត្រមកព្យាបាលឲ្យបងស្រីគេយូមីនក៏បានប្រាប់ទៅដុកទ័រឈុនថាបងស្រីនាងបានឃើញខ្មោចនៅក្នុងខ្លួនរបស់នាងនិយាយចប់ដុកទ័រឈុនបានយកខ្សែដៃដែលពាក់នៅនឹងដៃដែលមានកណ្ដឹងមួយមកឲ្យយូមីនមើលប្រាប់ថាបើមានខ្មោចពិតមែនណាកណ្ដឹងដែលនៅជាប់ខ្សែដៃនេះនឹងបញ្ចេញសំឡេងហើយពេលហ្នឹងកណ្ដឹងនោះពិតជាលឺមែនពេលហ្នឹងដុកទ័រឈុនភ្ញាក់ផ្អើលរួចក៏អង្រួនខ្សែដៃនោះម្ដងទៀតហើយក៏នៅតែ ឮដដែលស្រាប់តែពេលហ្នឹងដុកទ័រឈុនណាដឹងហើយថាមានអ្វីម្យ៉ាងនៅក្នុងខ្លួនរបស់យូមីនគេសួរថាឯងជាស្អីរំពេចហ្នឹងនៅក្នុងផ្ទះចាប់ដើមរង្គើចំណែកឯអេបេលើកដៃជាសញ្ញាថាគេអត់ទាន់ចុចតេលេទេដុកទ័រឈុនណាក្រោបឈរកាន់ខ្សែដៃនោះជាប់ហើយបាននិយាយថាឯងចេញភ្លាមខ្មោចដែលនៅក្នុងខ្លួនយូមីនណាក៏ស្រែកវិញថាឯងជួរបស់ប៉ិតហើយអាគ្រូបោកប្រាស់ភ្លាមហ្នឹងកណ្ដឹងដែលនៅជាប់ដៃរបស់ដុកទ័រឈុនណាក៏បែកដុកទ័រឈុនណាក៏បានដកដាវដែលគេសៀតនៅចង្កេះហ្នឹងចេញមកតែភ្លាមហ្នឹងខ្មោចនោះបានយកកៅអីទៅវាយលើដុកទ័រឈុនបន្ទាប់ពីដាក់ដុកទ័រឈុនមួយកៅអីហើយខ្មោចនៅក្នុងខ្លួនយូមីនណាក៏ហោះចេញពីខ្លួននាងត្មងហើយហោះបំរុងនឹងចូលទៅក្នុងខ្លួនរបស់បងស្រីគេយូយ៉ងវិញតែខ្មោចនោះចូលសន្ធិដ្ឋក្នុងខ្លួនរបស់យូយ៉ងអត់កើតទេខ្មោចនោះក៏ងាកមកក្រោយមើលទៅយូយ៉ងយូយ៉ងឈរមួយកន្លែងនិងប្រាប់ទៅដុកទ័រឈុនថាខ្មោចនោះនៅពីមុខគេដុកទ័រឈុនណាកាន់កាំបិតស្ទុះទៅកាប់ខ្មោចដែលនៅពីមុខយូយ៉ងគេក៏កាប់ចំខ្មោចនឹងហ្មងស្រាប់តែបែកបំពង់ឫស្សីដែលមានម្រាមដៃនៅក្នុងនោះបំពង់ឫស្សីជារបស់បរិសម្នាក់ដែលគេជាគ្រូមន្តអាគមបានយកបំពង់ឫស្សីនោះដាក់ម្រាមដៃមនុស្សចូលរួចសូត្រមន្តអាគមដើម្បីជាមធ្យោបាយទៅចូលសន្ធឹកក្នុងខ្លួនរបស់យូមីនបន្ទាប់ពីហេតុការណ៍នឹងកើតឡើងនៅផ្ទះរបស់យូយុនហើយដុកទ័រឈុននិងអេបេជិះឡានត្រឡប់ទៅផ្ទះវិញតែនៅតាមផ្លូវដុកទ័រឈុនគេក៏បានចុះពីឡានទៅវិញនិងបានឲ្យអេបេហ្នឹងត្រឡប់ទៅផ្ទះតែម្នាក់ឯងទៅហើយកុំភ្លេចផ្ដាំឲ្យតារបស់គេដឹងផងថាកណ្ដឹងនោះបានឮសំឡេងអេបេបានទៅដល់ផ្ទះរួចក៏បានឲ្យវីដេអូហេតុការណ៍នៅថ្ងៃនោះទៅឲ្យតារបស់ដុកទ័រឈុនមើលមិនចាំយូរទេតារបស់ដុកទ័រឈុនណាក៏បានប្រមូលឧបករណ៍របស់គាត់ហើយឡើងជិះឡានទៅជាមួយនឹងអេបេរួចទៅភូមិរបស់យូយ៉ងដើម្បីរកដុកទ័រឈុននៅតាមផ្លូវតារបស់ដុកទ័រឈុនក៏បានប្រាប់រឿងអតីតកាលរបស់ដុកទ័រឈុនគឺគាត់មិនមែនជាតារបស់ដុកទ័រឈុនទេដុកទ័រឈុនណាមានតាបង្កើតជាគ្រូកម្ចាត់បិសាចហើយដុកទ័រឈុនក៏មានប្អូនប្រុសម្នាក់ទៀតដែរដុកទ័រឈុនណាមានជំនាញខាងធ្វើយ័ន្តតែដុកទ័រឈុនគេមិនចូលចិត្តខាងនឹងទេទើបគេបានដូរយ័ន្តរបស់គេហ្នឹងតែឲ្យប្អូនគេដើម្បីឲ្យប្អូនគេហ្នឹងជាអ្នកស្នងតំណែងពីតាបង្កើតគេទៅថ្ងៃមួយប្អូនដុកទ័រឈុនបានបាត់ខ្លួនរកមិនឃើញហមមកចាក៏អត់ឃើញដែរតាបង្កើតរបស់ដុកទ័រឈុនក៏សម្រេចចិត្តធ្វើពិធីបួងសួងរយៈពេល4ថ្ងៃហើយទីបំផុតបានរកឃើញមែនតែតាបង្កើតរបស់ដុកទ័រឈុនហ្នឹងហើយនឹងប្អូនគេបែរជាស្លាប់ទៅវិញបិសាចនោះចង់សម្លាប់តារបស់ដុកទ័រឈុនតែយកប្អូនរបស់ដុកទ័រឈុនហ្នឹងមកធ្វើជានុយទៅវិញហើយដាវដែលដុកទ័រឈុនកាប់ទៅលើខ្មោចនៅផ្ទះរបស់យូយ៉ងនោះគឺជាដាវរបស់តាគេនឹងឯងកាប់ពិតទៅដុកទ័រឈុនណាគេក៏ជាខ្សែស្រឡាយជាអ្នកកម្ចាត់បិសាចពិតប្រាកដដែរហើយគេក៏តាមរកគ្រូមន្តអាគមហ្នឹងណាដើម្បីសងសឹកយូរហើយតែដុកទ័រឈុននិយាយចប់សាច់រឿងក៏កាត់មកផ្ទះយូយ៉ងវិញដែលនាងបានកាន់រូបថតរបស់ម្ដាយនាងដែលបានស្លាប់ទៅហើយនិងបានសម័យនៅថ្ងៃដែលនាងបាននាំដុកទ័រឈុនហ្នឹងមកជួយប្អូនស្រីរបស់គេគឺនាងជីឡានកិច្ចគឺជាខ្មោចម្ដាយរបស់នាងនឹងឯងភ្លាមភ្លាមហ្នឹងមេភូមិក៏បានមកដល់ផ្ទះរបស់នាងគេមកយកចានមកហូបពេលមេភូមិនោះចូលមកដល់ក្នុងផ្ទះរបស់នាងទើបដឹងថាមេភូមិនោះត្រូវគ្រូមន្តអាគមចូលសន្ធិដ្ឋបាត់ទៅហើយនាងរត់ទៅយកឧបករណ៍ឆក់រៀបនឹងឆក់ទៅលើខ្មោចនោះតែនាងមិនអាចឈ្នះបានទេដោយខ្មោចនៅក្នុងខ្លួនមេភូមិបានចាប់ច្បាច់កនាងទើបយើងដឹងថាគ្រូមន្តអាគមហ្នឹងចង់បានភ្នែកក្រហមរបស់នាងតែសំណាងពេលហ្នឹងដុកទ័រឈុនមកដល់តាន់ដុកទ័រឈុនណាយកកំបិតដែលសល់មួយកំណត់របស់តាបង្កើតគេហ្នឹងវាយចំក្បាលខ្មោចនោះធ្វើឲ្យខ្មោចនោះរលាយបាត់ទៅ ចង់បានរោមភ្នែកស្អាតងាយស្រួលក្នុងការតដោយខ្លួនឯងបានដែលស្អាតជាមួយនឹងរោមភ្នែកខាង MD បានដែលក្នុងមួយឈុតក៏បានដល់ទៅ10ដងជាងចំណាយលុយតិចខ្លាំងមែនតើគុណភាពល្អអត់ប៉ះពាល់ដល់ភ្នែកនិងសរសៃរោមភ្នែកធម្មជាតិបងបងចិត្តអាចរកទិញបាននិងសាកសួរព័ត៌មានបន្ថែមនៅក្នុង page MD Lashes បានណាបងបង តែពេលហ្នឹងគ្រូមន្តអាគមបានចូលសន្ធិដ្ឋនៅក្នុងខ្លួនប្អូនស្រីរបស់យូយ៉ងវិញនិងបានលោតចុះតាមបង្អួចរត់ទៅបាត់យូយ៉ងឃើញអញ្ចឹងនាងក៏រត់ទៅតាមចំណែកដុកទ័រឈុនណាគេក៏ទៅកាត់ខ្នើយកាយរបស់ប្អូនយូយ៉ងស្រាប់តែឃើញមានយ័ន្តនៅក្នុងហ្នឹងមិនចាំយូរដុកទ័រឈុនរត់តាមអ្នកទាំងពីររួចក៏តាមទាន់ហើយកូនចៅគ្រូមន្តអាគមហ្នឹងបានចាប់ប្អូនរបស់យូយ៉ងឡើងឡានបាត់ទៅហើយបន្ទាប់ពីចាប់ប្អូនរបស់យូយ៉ងដាក់ឡានហើយគ្រូមន្តអាគមបានបញ្ជាឲ្យសម្លាប់ដុកទ័រឈុនចោលទៅព្រោះគេឃើញកំបិតមួយកំណាត់នៅក្នុងដៃរបស់ដុកទ័រឈុនគ្រូមន្តអាគមបានឲ្យកូនចៅគេយកបំពង់ឫស្សីដែលមានម្រាមដៃនៅក្នុងនោះយកទៅឲ្យគេសូត្រមន្តអាគមដកព្រលឹងទៅចូលខ្លួនរបស់អ្នកភូមិនៅទីនោះដើម្បីតាមសម្លាប់ដុកទ័រឈុនគ្រូមន្តអាគមប្រើបំពង់ឫស្សីអស់ហើយតែនៅតែមិនអាចសម្លាប់ដុកទ័រឈុនបានទៀតអញ្ចឹងគេខឹងណាបានសួរថាម៉េចមិនត្រៀមបានច្រើនមកស្រីម្នាក់នោះដែលជាអ្នកចាត់ចែងការងារហ្នឹងភ័យក៏រត់តែគ្រូមន្តអាគមបានដកព្រលឹងខ្លួនឯងចូលទៅស្រីម្នាក់នោះហ្មងដែលកំពុងរត់ណាហើយបានដើរមកវិញយកកំបិតកាត់ម្រាមដៃខ្លួនឯងចោលហ្មងកាត់មកយូយន្តជាមួយនឹងដុកទ័រឈុនវិញអ្នកទាំងពីរបានជិះឡានរត់គេចខ្លួនមកដល់ផ្ទះមួយកន្លែងដែលតាគេជាមួយនឹងអេបេកំពុងរងចាំតាដុកទ័រឈុនណាប្រាប់ទៅដុកទ័រឈុនថាតាបកើតគេខ្លាំងណាស់នៅចាញ់គ្រូមន្តអាគមហ្នឹងចុះតម្រាំឯងអត់ចេះអីសោះទៅចង់សងសឹកអីដុកទ័រឈុនណាក៏ប្រាប់ថាគេមិនបានសងសឹកណាគេធ្វើហ្នឹងគឺដើម្បីអតិថិជនគេគឺយូយន្តនឹងឯ ឯងពេលហ្នឹងហើយយើងដឹងថាកំបិតដែលបន្សល់ពីតាបង្កើតរបស់ដុកទ័រឈុនហ្នឹងគឺជាដាវតារាទាំង7ទុកសម្រាប់កម្ចាត់បិសាចដុកទ័រឈុនបានយកយ័ន្តដែលគ្រូមន្តអាគមនោះដាក់នៅក្នុងខ្នើយរបស់ប្អូនយូយ័នហ្នឹងបង្ហាញទៅតាចិញ្ចឹមរបស់គេហើយឲ្យតាចិញ្ចឹមរបស់គេហ្នឹងជួយនាំគេទៅរកម្ចាស់យ័ន្តព្រោះថាគេចាំអស់រយៈពេល10ឆ្នាំហើយតាចិញ្ចឹមរបស់ដុកទ័រឈុនណាបាននាំអ្នកទាំងអស់គ្នាហ្នឹងទៅជួបគ្រូម្នាក់ដែលមានទេពធីតាចូលសន្ធិដ្ឋតែពេលទៅដល់តាដុកទ័រឈុនបានប្រាប់ថាមិនងាយនឹងបានជួបទេពធីតាហ្នឹងទេតែអេបេក៏បាននិយាយថាឲ្យដាក់លុយឲ្យច្រើនទៅបានជួបហើយពេលនោះទេពធីតាពិតជាបានចេញមកចូលសន្ធិដ្ឋគ្រូចូលរូបនៅទីនោះមែនតែគ្មានអ្នកគេបានឃើញទេលើកលែងតែយូយនទេដែលបានឃើញទេពធីតានោះទេពធីតាបានចូលសន្ធិដ្ឋនៅក្នុងខ្លួនរបស់គ្រូចូលរូបនោះនឹងបាននិយាយរៀបរាប់ពីហេតុការណ៍ដែលនាំឲ្យតាបង្កើតគេនិងប្អូនប្រុសគេស្លាប់ដោយគ្រូមន្តអាគមនោះប្រើម្រាមដៃមនុស្សដាក់ចូលទៅក្នុងបំពង់ឫស្សីដើម្បីអាចចូលសន្ធិដ្ឋទៅក្នុងខ្លួនរបស់ប្អូនប្រុសដុកទ័រឈុនរួចឆ្លៀតពេលដែលតាបង្កើតដុកទ័រឈុនហ្នឹងកំពុងស្រាយចំណងក៏បានចាក់សម្លាប់ទៅលើតាបង្កើតរបស់គេតែម្ដងតែតាបង្កើតដុកទ័រឈុនហ្នឹងមានស្មារតីល្អទើបគាត់បានដកយកយ័ន្តក្រហមដាក់ទៅលើដីហើយយកកំបិតតារាទាំង7ហ្នឹងចាក់ដើម្បីឃុំវិញ្ញាណតែដោយសារតែគាត់មានរបួសគាត់មិនមានកម្លាំងទប់ទល់នឹងគ្រូអាគមនោះទេទើបគ្រូអាគមនោះបំរុងនឹងកាប់ទៅលើតាបង្កើតដុកទ័រឈុនតែកាប់ត្រូវចំកំបិតតារាទាំង7ធ្វើឲ្យដាច់ជាពីរកំណាត់ចំណែកតាបង្កើតដុកទ័រឈុនក៏បាននាំប្អូនរបស់គេរត់គេចទៅទោះជាកំបិតនោះដាច់ជាពីរតែមួយកំណាត់ដែលជាប់ជាមួយនឹងយ័ន្តគឺបានចងគ្រូមន្តអាគមនោះជាប់នៅមួយកន្លែងទេពធីតានោះក៏បានប្រាប់ទៀតថាយ័ន្តនោះគឺបានដាច់មួយកំណាត់មែនតែមួយកំណាត់ទៀតគឺនៅភ្នំយ៉ងវលអ្នកទាំង4បានទៅដល់ភ្នំយ៉ងវលតែដោយសារតែយប់ទៅមើលមិនឃើញអ្វីដុកទ័រឈុនក៏បានឲ្យអេបេដុតកាំជ្រួចដើម្បីបំភ្លឺហើយឲ្យយូយ៉ងនាងប្រើភ្នែកក្រហមដើម្បីមើលទីតាំងដែលយ័ន្តក្រហមនៅសល់ពេលឃើញភ្លាមអ្នកទាំង4ក៏រត់ទៅរកទីតាំងនោះក៏បានទៅដល់ខ្លោងទ្វារមួយដែលមើលទៅធម្មតាតែសម្រាប់យូយ៉ងវិញដែលនាងមានកែវភ្នែកក្រហមនោះឃើញមានពន្លឺចម្លែកនិងមានដៃខ្មោចជាច្រើនផុសចេញពីដីដុកទ័រឈុនក៏ដើរទៅរកខ្លោងទ្វារនោះរួចក៏ដកកំបិតតារាទាំង7នេះកាប់ទៅយ័ន្តដែលបិទនៅជាប់ទ្វារនោះហ្មងហើយក៏ដើរចូលទៅក្នុងបាតទ្វារនោះក៏បិទវិញភ្លាមភ្លាមអេបេឃើញអញ្ចឹងថារត់ទៅជួយដែរតែត្រូវបានដៃខ្មោចនឹងចាប់ជាប់ភ្លាមនោះគ្រូមន្តអាគមដឹងថាពួកគេចង់ទៅយកយ័ន្តនោះមកវិញបានប្រើមន្តអាគមឲ្យដុកទ័រឈុននឹងធ្លាក់ចូលទៅក្នុងពិភពស្រមើស្រមៃដុកទ័រឈុនបានទៅដល់ពិភពស្រមើស្រមៃហើយគេក៏បានឃើញរឿងអតីតកាលដែលតាបង្កើតរបស់គេនេះដេកស្លាប់ជាមួយនឹងប្អូនប្រុសគេស្រាប់តែពេលនោះប្អូនគេក៏ងើបពីស្លាប់មកចាប់កំបិតរបស់គេហើយតាបង្កើតរបស់គេក៏ងើបមកចាក់ទៅគេទៀតតែគេបានតាំងស្មារតីហើយក៏អាចមកពិភពពិតវិញថែមទាំងបានដើរចេញពីទ្វារនោះមកជាមួយនឹងយ័ន្តមួយចំហៀងទៀតផងពេលយកយ័ន្តនឹងបានហើយទ្វារនឹងក៏បានរលំខ្ទេចពេលវេលាភ្លឺស្រាងស្រាងអ្នកទាំង4ក៏នៅតែបន្តរកទីតាំងរបស់គ្រូមន្តអាគមបិសាចនោះហើយនាំគ្នាជិះឡានទៅវិញភ្លាមភ្លាមនៅតាមផ្លូវយូយ៉ងនាងបានឃើញម្ដាយនាងឈរនៅកន្លែងដដែលរួចលើកដៃចង្អុលទៅទិសមួយតែមើលទៅម្រាមដៃរបស់ម្ដាយយូយ៉ងគឺដាច់ម្រាមចង្អុលបានបង្ហាញថាម្ដាយយូយ៉ងក៏ត្រូវបានគ្រូមន្តអាគមបិសាចនឹងសម្លាប់ដែរទៅមុខបានបន្តិចក៏មានខ្មោចដែលគ្រូអាគមបិសាចនោះបានបញ្ជាឲ្យរារាំងដំណើររបស់អ្នកទាំង4ហើយក៏បានប្រយុទ្ធគ្នានៅតាមផ្លូវយូយ៉ងត្រូវបាននារីម្នាក់ដែលជាកូនចៅគ្រូបិសាចនោះចាក់យកទៅបាត់ហើយគ្រូបិសាចនោះក៏ដកព្រលឹងពីខ្មោចទាំងនោះធ្វើឲ្យពួកគេបញ្ឈប់សកម្មភាពវិញនៅសល់គ្នាគេ3នាក់ក៏បាននាំគ្នាឡើងឡានបន្តដំណើរទៅមុខទៀតដើម្បីជួយយូយ៉ងហើយនឹងឃុំវិញ្ញាណបិសាចនោះទីបំផុតអ្នកទាំង3ក៏បានមកដល់រោងភ្នំដែលតាមបង្កើតរបស់ដុកទ័រឈុននឹងអ្នកឃុំបិសាចចំណែកឯគ្រូអាគមបិសាចហ្នឹងក៏បានចាប់យូយ៉ងមកចងក៏ព្រោះគេហ្នឹងចង់បានភ្នែកក្រហមរបស់នាងស្របពេលនឹងដែរដុកទ័រឈុននិងតារបស់គេនិងអេបេក៏បានចូលមកដល់រោងភ្នំហ្នឹងតែរោងភ្នំហ្នឹងត្រូវបានបិទជិតដោយថ្មដុកទ័រឈុនបានឲ្យអេបេយកគ្រាប់បែកទៅបំផ្ទុះឲ្យមានផ្លូវចូលទៅខាងក្នុងហើយក៏បានជួបនឹងគ្រូមន្តអាគមបិសាចហ្នឹងគ្រូបិសាចហ្នឹងបាននិយាយថាអត់ចេះអីផងប្រកាច់មករកអីដុកទ័រឈុនមិននិយាយច្រើនចូលវាយយកតែម្ដងអ្នកទាំងពីរក៏បានបើកឆាកប្រយុទ្ធគ្នានៅក្នុងរោងភ្នំហ្នឹងដុកទ័រឈុនគេវាយមិនឈ្នះគ្រូបិសាចទេកំបិតតារាទាំង7នៅក្នុងដៃគេក៏ត្រូវខ្ទាតចេញហើយដោយសារតែកំបិតហ្នឹងជាកំបិតទេពនៅពេលដែលរបូតចេញពីដៃគេកំបិតទាំងពីរកំណាត់ក៏បានហោះទៅជាប់គ្នាវិញដោយខ្លួនវាតែគ្រូបិសាចអត់ដឹងទេហើយពេលហ្នឹងគ្រូបិសាចហ្នឹងក៏វាយដុកទ័រឈុនខ្ទាតទៅដល់កំបិតនោះល្មមដុកទ័រឈុនបានដកកំបិតនោះចេញពីដីហើយក៏បាននិយាយថាតួឯងចាស្អីក៏អាចធ្វើបានដែរហាក់ប្រយោជន៍ទឹកទី2ក៏បានចាប់ផ្ដើមឡើងដុកទ័រឈុនបានដាក់គ្រូបិសាចហ្នឹងខ្ទប់នឹងជញ្ជាំងភ្នំរួចដុកទ័រឈុនក៏ចង់រត់ទៅជួយយូយ៉ងតែគ្រូបិសាចនោះនៅតែមានបំពង់ឫស្សីមួយនៅក្នុងដៃគេក៏សូត្រមន្តអាគមហើយដកព្រលឹងទៅចូលកូនចៅគេម្នាក់ទៀតដែលបានស្លាប់នៅក្បែរនោះរួចក៏ប្រើខ្សែចងកដុកទ័រឈុនពេលហ្នឹងដែរគ្រូបិសាចក៏មានឱកាសចាក់ដុកទ័រឈុនតែម្ដងហើយពេលហ្នឹងដុកទ័រឈុនក៏ទៅដាប់ទៅដួលវាចង់ទៅយកកំបិតមកវិញតែត្រូវបានបិសាចនោះបំរុងនឹងចាក់សម្លាប់គេទៅហើយស្រាប់តែមានសម្លេងស្គររបស់តាចិញ្ចឹមគេនៅមាត់ទ្វារភ្នំបន្លឺឡើងហើយអេបេក៏រត់មកនៅក្នុងដៃគេក៏មាន មានកាន់កំភ្លើងកំជួយមួយដើមដែរអេបេស្រែកប្រាប់គ្រប់គ្នាបិទភ្នែកទៅរួចគេក៏បាញ់កំជ្រួចចូលទៅក្នុងរូងភ្នំនោះធ្វើឲ្យរូងភ្នំហ្នឹងភ្លឺឆ្វាចចៃដន្យអីគ្រូបិសាចហ្នឹងបានបិទភ្នែកទេទៅធ្វើឲ្យភ្នែកគេហ្នឹងចាំងមើលអីអត់ឃើញឆ្លៀតពេលនោះដុកទ័រឈុនបានក្រោកឡើងវិញហើយចាប់កំបិតតារាទាំង7រត់ចេញពីទីនោះពេលហ្នឹងអេបេបានទៅស្រែកចំណងឲ្យយូយ៉ងនិងប្អូនស្រីរបស់នាងដើម្បីរត់ចេញពីទីនោះបន្ទាប់ពីចេញផុតពីទីនោះបន្តិចអេបេបានយកយ័ន្តក្រហមមួយកំណាត់ដែលរក្សាទុកនៅនឹងគេហ្នឹងចេញមករួចឲ្យទៅដុកទ័រឈុនហើយដុកទ័រឈុនដាក់ទៅលើដីហើយយកកំបិតតារាទាំង7ហ្នឹងចាក់ចំពីលើកណ្ដាលយ័ន្តដើម្បីឃុំវិញ្ញាណគ្រូបិសាចនោះឲ្យទៅឋាននរកវិញពេលហ្នឹងចង្វាក់ភ្លើងក៏បានចេញមកទៅចងជើងគ្រូបិសាចនោះហើយបានទាញយកព្រលឹងគេចូលទៅឋាននរកវិញនៅសល់តែសម្បកខ្លួនជាប់នៅក្នុងរូងភ្នំតែប៉ុណ្ណោះចំណែកឯយ័ន្តនោះវិញបន្ទាប់ពីយកព្រលឹងរបស់គ្រូបិសាចនោះទៅបាត់ហើយក៏ឆេះខ្ទេចសាច់រឿងភ្លាមភ្លាមក៏កាត់មកដល់ទីបញ្ចប់គឺចប់នឹងឯងអរគុណសម្រាប់ការទស្សនាពីដើមរហូតដល់ចប់ណាបើសិនជាមានការខុសឆ្គងឬខ្វះខាតកន្លែងណាមួយសូមបងប្អូនអភ័យទោសនិង comment ខាងក្រោមឲ្យមានដឹងផងណាអរគុណ bye bye. ចង់បានរោមភ្នែកស្អាតងាយស្រួលការតដោយខ្លួនឯងបានដោយសារជាមួយនឹងរោមភ្នែកខាង MD បានដែលក្នុងមួយឈុតក៏បានរហូតដល់10ដងជាងចំណាយលុយតិចខ្លាំងមែនតើគុណភាពល្អអត់ប៉ះពាល់ដល់ភ្នែកនិងសរសៃរោមភ្នែកធម្មជាតិបងបងចិត្តអាចរកទិញបាននិងសាកសួរព័ត៌មានបន្ថែមនៅក្នុង page MD Lashes បានណាបងបង។